បើស្ងៀមនេះបានបើបើសាមបងអេទ្វារទេទ្វារដល់តែទ្វារនេះទ្វារអូតូតែយើងដើរមកវិញទេបាទយើងបែកមកវិញនេះសម័យមុនតែចាំបាច់ធ្វើស្លោះទ្វារទេតែដល់ចូលទុកអីគិតគ្រោះចាយូរទេនេះមកទៅយកធានមកដាក់Sorry ประสาทเพียน่ะเลยเคลื่อนเกงจ้ะน่ะจริงដាក់ក្រៅខេក្រៅនោះតែម្ដងយកតែប្រដយករូបភាពហេគេយ៉ាងមានអើជាតិនោះមើលមើលនេអូប្រសាទយើងអានោះគុកប្រសាទនោះដល់មានថ្មច្រើនចេះផងយកទៅនោះអស់ហើយព្រះអង្គកំបុតក្បាលតើធ្វើដែលមុំចង់តោឃើញយូរដែរពេលជាដល់ខ្ញុំណាស់ខ្ញុំនិយាយនេះទេណា
បាយធំមកវ៉ៃវ៉ៃ